សកម្មភាពដឹកជញ្ជូនឈើដែលខុសច្បាប់ត្រូវបានគេប្រទះឃើញជារៀងរាល់ថ្ងៃនិងរាល់យប់តាមរយៈរថយន្ត Samsung និងរថយន្តកូរ៉េដឹកជញ្ជូនតាមរ៉ឺម៉កសណ្ដោងដោយពុំមានការហាមឃាត់និងទប់ស្កាត់នោះឡើយជាហេតុធ្វើឲ្យមានការដឹកជញ្ជូនដោយសត្វកណ្ដៀរតាមបណ្ដោយផ្លូវដែលលាតសន្ធឹងពីស្រុករវៀងខេត្តព្រះវិហារមកទម្លាក់នៅដប៉ូព្រំប្រទល់ខេត្តកំពង់ធំសកម្មភាពដឹកជញ្ជូនឈើនេះត្រូវបានធ្វើសកម្មភាពយ៉ាងកខ្លើនដោយពុំមានការខ្លាចវិញ្ញើសសូម្បីតែបន្តិចឡើយដោយជាហេតុធ្វើឲ្យមានការសង្ស័យថាករណីឈ្មួញឈើដឹកឈើទាំងរថយន្តនិងរ៉ឺម៉កមានការបើកភ្លើងខៀវពីសំណាក់ផ្នែករដ្ឋបាលព្រៃឈើរវៀងនិងសង្កាត់រដ្ឋបាលព្រៃឈើរវៀងទៅបានជាឈ្មួញឈើទាំងនេះធ្វើសកម្មភាពដោយរលូនជាស្ដែងកាលពីថ្មីថ្មីកន្លងទៅនេះសកម្មភាពដឹកឈើរបស់លោកសានដែលត្រូវបានគេដឹងថាគឺជាជើងខ្លាំងប្រចាំខេត្តព្រះវិហារបានដឹកឈើលេខ2រាប់សិបឡានមកហើយឆ្លងកាត់សង្កាត់រដ្ឋបាលព្រៃឈើរវៀងរួមទាំងរមាក់ឈើជាច្រើនគ្រឿងទៀតដែលពុំត្រូវបានហាមឃាត់នោះឡើយធ្វើឲ្យមានការរិះគន់យ៉ាងចាស់ដៃពីសំណាក់ប្រជាពលរដ្ឋថាមេព្រៃប្រៀបបានទៅមេខ្មោចបើសិនជាមេព្រៃមិនបើកដៃទេឈ្មួញឯណាខ្លាំធំទៅហៀតទឹកនោះតាមប្រភពប្រកាសបានបញ្ជាក់ឲ្យដឹងថាការដឹកជញ្ជូនឈើឬក៏ច្បាប់នេះគឺបណ្ដាលមកពីផ្នែករដ្ឋបាលព្រៃឈើរវៀងនិងសង្កាត់ជាអ្នកបើកភ្លើងខៀវឲ្យមានការដឹកជញ្ជូនតាមរយៈរថយន្តយីដុកនិងរថយន្តកូរ៉េ5តោនរួមទាំងរថយន្តសាំយ៉ុងបានធ្វើសកម្មភាពយ៉ាងកខ្លើនចាប់តាំងពីលោកនួនសុខុមនាយខណ្ឌរដ្ឋបាលព្រៃឈើឡើងថ្មីគឺបានធ្វើសកម្មភាពដឹកជញ្ជូនឈើដែលខុសច្បាប់យ៉ាងកកឹកកក្រែងក្នុងទឹកដីខេត្តព្រះវិហារដែលផ្ទុយពីការប្រកាសបិទរបស់អាយ្យដំរដ្ឋមន្ត្រីមិនឲ្យខណ្ឌផ្នែកសង្កាត់រដ្ឋបាលព្រៃឈើណាជាច្បាប់អនុញ្ញាតដឹកជញ្ជូនឈើនោះទេប៉ុន្តែចាប់ពីលោកនួនសុខុមបានឡើងជានាយកខណ្ឌរដ្ឋបាលព្រៃឈើខេត្តព្រះវិហារព្រៃឈើចិត្តរលីអស់ហើយដោយមិនខ្វល់ពីការហាមឃាត់ឡើយជាស្ដេចឈើនៅតាមដប៉ូនៅខេត្តកំពង់ធំគឺសុទ្ធសឹងតែដឹកចេញពីខេត្តព្រះវិហារចេញពីស្រុកជាសែនស្រុកប្រវៀងនិងស្រុកមួយចំនួនទៀតដែលបានដឹកឈើដោយខុសច្បាប់យកមកទម្លាក់នៅដប៉ូឈើព្រំប្រទល់ខេត្តកំពង់ធំហើយម្ចាស់ដប៉ូបានយកឈើទាំងនោះដាក់លើកឡានហើយដឹកមកខេត្តកំពង់ធំដោយចេញវិក័យប័ត្រខ្លួនឯងថាជាឈើស្របច្បាប់ខេត្តព្រះវិហារខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍